សួស្តីអ្នកជំរាបសួរបងប្អូនហ្នឹងហើយនេះវីដេអូនេះតាមពិតទៅវីដេអូគឺតពីវីដេអូមុនហ្នឹងបងប្អូនហើយដោយសារតែខ្ញុំចង់ឲ្យអបារាហ្នឹងវារៀនខំណាពីមុនដល់ពោះហ្នឹងវាធ្លាប់ចូលក្នុងដីអាចចំណាស់ហ្នឹងហើយវាក៏កាយយកមកបានហើយវាក៏លូនចូលក្នុងទឹកណាឥឡូវនេះខ្ញុំក៏តពីវីដេអូដែលពោះហ្នឹងវាលូនចូលក្នុងទឹកហើយចាំឲ្យអបារាហ្នឹងវាហៀនខំឲ្យអត់ហើយវារកឃើញអត់បងប្អូនហ្នឹងហើយ ពស់នឹងវាលូនចូលក្នុងទឹកហើយចាំឲ្យអាប៉ារានឹងវាហៀនខំឲ្យអត់ហើយវារកឃើញអត់បងប្អូនហ្នឹងហើយពស់វានៅក្នុងនឹងដូចបងប្អូនឃើញស្រាប់ហើយវាលូនទៅលូនមកអាហ្នឹងគេពងអឺធ្វើវីដេអូមួយទៀតទៅហ្នឹងហើយឥឡូវនេះគេឃើញហើយគេពងរៀនខំមកបងប្អូនពស់វានៅស្ទើរអញ្ចឹងវាអត់ទាន់សូវហ៊ានមួយពស់ទេបងប្អូនវានៅញឹកញឺញឹកញឺដែរតែអីណាមកចង់ឲ្យវា រៀនចាប់ ចេះ អញ្ចឹង ក៏ ឲ្យ វា បលាយ លេង ទេ បងប្អូន ហើយ ពស់ ហ្នឹង គឺ ខ្ញុំ មិន ឲ្យ វា ខាំ ដល់ ងាប់ ទេ ហើយ ខ្ញុំ គាត់ ឲ្យ វា បលាយ បលាយ ហ្នឹង ហើយ ក៏ ខ្ញុំ អត់ អត់ វាយ វា ដែរ បងប្អូន ពស់ ហ្នឹង ឲ្យ វា ហើយ ក៏ បលាយ វា ពេល អា បារា នេះ វា លែង ហ៊ាន នេះ វា លែង លេង ខ្ញុំ ក៏ លែង ឲ្យ វា ទៅ វិញ បងប្អូន ហ្នឹង ហើយ អញ្ចឹង ខ្មោច ខាត ទូ ច្រើន ទស្សនា វីដេអូ ខ្ញុំ ទាំង អស់ គ្នា បងប្អូន មក វា ពី របៀប ដែល វា ខាំ មក បងប្អូន ហ្នឹង ហើយ Right? Nice. ແນ່ນັ້ນໃຫ້ວິດີໂອມີແຕ່ປານນັ້ນແດ່ບ້ອງບ້ອນຈຸບຄືໃນວິດີໂອຂ້າງໆຕິດບ້ອງບ້ອນໂອເຄບາຍບາຍ